ព្រះមហាក្សត្រីមានការសោកស្ដាយយ៉ាងខ្លាំងចំពោះមរណភាពរបស់លោកបណ្ឌិតបានពួមនួមពីសាររបស់សម្ដេចព្រះមហាក្សត្រីអំពីរញ្ញាការរំលែកទុកដល់ក្រុមរបស់លោកហើយនឹងលោកបានរញ្ញាបច្ចៈមួយទៀតដែរថាបើសិនជាគ្រួសាររបស់សពនឹងមានការខ្វះខាតយ៉ាងម៉េចគឺលោកនឹងរញ្ញាសម្រេចប្រតិកម្មអរិទ្ធិជួយជាដរាប ណាគាត់ថាសូមរញ្ញាបច្ចៈទៅលើរញ្ញាទៅជូនរញ្ញាគ្រួសាររបស់លោកបណ្ឌិតកែមលីថារញ្ញាលោកនឹងសម្រេចព្រះរាជអរិទ្ធិដើម្បីជួយក្រុមគ្រួសាររបស់រញ្ញាលោកបណ្ឌិតកែមលីជាដរាប នេះជាថ្ងៃទី5ហើយនៃមរណភាពរបស់លោកបណ្ឌិតកែមលីក្រោយពីលោកត្រូវបានឃាតកបបាញ់សម្លាប់កាលពីព្រឹកថ្ងៃអាទិត្យក្នុងពិធីបុណ្យសពរបស់លោកបណ្ឌិតប្រមាណថ្ងៃនេះឃើញមានតំណាងទូតតំណាងគណៈបកដែលមិនកាន់អំណាចតំណាងអង្គការសង្គមស៊ីវិលសហគមន៍និងប្រជាពលរដ្ឋជាច្រើនបានចូលរួមគោរពវិញ្ញាណក្ខន្ធនិងរំលែកទុក្ខដល់គ្រួសារសពដោយបានបង្ហាញពីភាពសោកស្ដាយចំពោះមរណភាពរបស់លោក នឹងខ្ញុំកាន់វិជ្ជការរាយការណ៍ពីវត្តចាស់សង្កាត់ជ្រោយចង្វា